ថ្មីទៀតហើយសម្រាប់បណ្ណកកបាលចរាចរបាខេតតាកែវគោលដៅបផ្លូវជាតិលេខ3នៅស្រុកបាត្រាំកកបាគឺត្រូវដកបញ្ឈរជើងដើម្បីសើបអង្កេតក្រៅរងការរិគុណពពួននឹងការផាពីនៃនឹងឈានដល់ប្រើអង្ភើហឹងសាលើបរោះជូនជាតិចិនបាទ ចំណងសម្រាប់ប program នេះគឺកំពុងតែមានការបកដៅកគកបើហើយក៏មានការសេរចាយចម្លែកគ្នានិងមានអ្នកខ្លះក៏បញ្ចេញមតិយោបល់ផ្សេងផ្សេងបើកុំមិនបើតឿងជាមួយនឹងបញ្ហានេះខ្លាំងណាស់បាទតឿងជាមួយនឹងនគរបាលចរាចរណ៍ធ្វើស៊ីចិនបើត្រូវបញ្ឈប់ជើងនេះគឺបើត្រូវបានកើតឡើងនៅបើខេត្តបើតាកែវផងដែរបាទ អញ្ចឹងសម្រាប់បព័រមានលម្អិតនោះបាទខ្ញុំបាទសូមធ្វើការបជ្រាបជូនដល់បទស្សនិកជនបានទស្សនាដូចតទៅបាទតាកែវកំឡុងការិយាល័យនគរបាលសរាចរនៃបស្នងការនគរបាលបាទសរាចរបាទខេត្តតាកែវគោលដៅផ្លូវជាតិលេខ3 ស្ថិតនៅក្នុងស្រុកបាត្រាំកក់ត្រូវបានបដកបញ្ឈរចើងអដើម្បីធ្វើការបិស្រាវជ្រាវបិសើបបង្កេតបន្ទော်ពីរងការរីគុណពពព័ន្ធនៃការបចាប់អ្នកធ្វើដំណើរជាជនជាតិបបរទេសបផាកពីណៃលើច្បាប់កំណត់និងបឈានដល់ការប្រោរអំពើហឹង្សារហូតត្រូវបាន គេចាយចាយពេញបណ្ដាញសង្គមផងដែរបាទបើការបទថ្លែងប្រាប់បណ្ដាលសារពរាមៀនបាទគឺបើ Fresh New នៅថ្ងៃទី7ខែមករាឆ្នាំ2023នេះលោកបាឧត្តមសណៃឆឹងរតនៈស្នងការបាទរងបណ្ដកោបាលខេត្តតកៅបានបញ្ជាក់ថា មន្ត្រីនគរបាលបាគោលដៅផ្លូវជាតិលេខ3ស្ថិតនៅខ្នងបាស្រុកបាត្រាំកកបច្ចុប្បន្នការិយាល័យជំនាញបានកំពុងធ្វើការសាកសួរនោមបន្ថែមនិងបញ្ឈប់បានិងបញ្ឈរជើងបាជាបន្តអសន្នរងចាំលទ្ធផលនៃការសើបបង្កេតបាជាក់លាក់ ដើម្បីបើមានមូលដ្ឋានរៀបការជូនឋានៈដឹក្នំនឹងមានវិធានការឬក៏អនុវត្តបើវិន័យកងកម្លាំងបាទលោកឧត្តមសេនីត្រីឆឹងរតនៈបានបើអះអាងថាឆ្លងកាត់បើករណីនេះបើឋានៈដឹក្នំបើគឺស្នងការនគរបាលខេត្តតកែវបានសម្្រាច់បើគឺបញ្ឈប់ឲ្យមានគោលដៅបើអនុវត្តច្បាប់ នៅកន្លែងនេះបន្តទៅទៀតហើយដើម្បីជិះវៀងការគឺថ្នាក់ឋានៈជាមួយនឹងប្រជាពលរដ្ឋបាទសូមមួយមរឹកផងដែរថាបាជន់ជាតិចិនម្នាក់បាទគឺតំងងជាអ្នករកស៊ីវិន័យក្នុងប្រទេសកម្ពុជាបានបង្ហោសាបារិះកូនយ៉ាងចាស់ដៃលោកមន្ត្រីនគរបាលសារាចរនៅផ្លូវជាតិលេខ3 គ <laughs> ឺគីឡូម៉ែត្របាលេខបាគឺ68ស្ថិតនៅក្នុងបាស្រុកត្រាំកកខេត្តតកៅគីឡូម៉ែត្រលេខ68ដែលបាមុនដំងគឺផាកពិន័យរហូតដល់100ដុល្លារដោយចោតប្រកាសថាបើបើកបើលឺលើសលម្ឿនកំណត់ទាំងដែលរូកគេអះអាងថាមិនបានបើកបើខុសច្បាប់ នឹងបាឈៀនដល់ការប្រើប្រាស់អង្គើហ ংস ាបណ្ដាលឲ្យបរោះជនជាតិបាចិនរូបនេះមានរបបសนามថែមទៀតផងបាទវិនិយោគិនចិនរូបនេះបានបង្ហាញនៅក្តីឈឺចាក់តាមរយៈបាសម្ដែងដែលបាសរសេរបង្ហោះនៅលើបាកេហៈតំព័របា Facebook របស់ខ្លួនដែលមានឈ្មោះថា Xu Chen ថាកាលពីថ្ងៃទី1ខែមករាឆ្នាំ2023រុគេបានធ្វើដំណើរតាមផ្លូវជាតិលេខ3រហូតដល់គីឡូម៉ែត្រលេខបាទគឺ68ក៏ត្រូវបាននគរបាលស្រាវជ្រាវនៃស្នងការនគរបាលបាខេត្តតកៅបានបจับខួតផាកពីនៃដោយអះអាងថារុគេបើកបគឺលឿនល្បឿនកំណត់បា30% នឹងតម្រូវឲ្យបង់ប្រាក់ផាកពិន័យចំនួន100ដុល្លារបាទហើយបើយោងទៅតាមបាទសំណេរដ៏ដើមនោះជលរងគ្រោះបានបន្តទៅទៀតថាការចោតប្រក័នថារੂគេបើបលឹះលបឿនកំណត់នេះមិនសមហេតុមិនសមផលនោះឡើយព្រោះរੂគេបើបរົດយន្តធនធំ ហើយក៏មិនអាចបើកបើលបឿនបើលឿនពេកនោះដែរជុនជាតិចិនរូបនេះគាត់ថាការផាកពិន័យនេះទំនងជាដោយសារតែឃើញរូបគេគឺជាជុនជាតិចិនបាទជុនបរទេសហើយក្រន់តែផាកបាទដើម្បីយកលុយដាក់ហោប៉ៅខ្លួនឯងតែប៉ុណ្ណោះបាទម្ចាស់កណេយហ្វេសប៊ុកបាទគឺស៊ូជិនបានបន្តថែមទៀតថាក្នុងហេតុការណ៍នោះ ក៏មានការបប្រកែកតវ៉ានឹងឈានដល់ការប្រើប្រាស់អង្គើហឹងសាដោយមានមន្ត្រីនគរបាលចំនួន5នាក់គឺឆក់យកទូរសាពបាទគឺឆក់យកទូរសាពរបស់ខ្លួននិងវាបាទដំលើខ្លួនរបស់ខ្លួនបណ្ដាលឲ្យរងគ្រោះជាច្រើនកន្លែងបាទគឺមេរុភៀបស្រាប់តែម្ដង បន្តពីបើឆក់យកទូរសាពរបស់ជនជាតិចិននោះហើយនោះមន្ត្រីនគរបាលទាំងអស់នោះបានលុបរូបបើទាំងអស់នោះចេញដើម្បីបំបត្តិផោតាំងក្រោយមកបើមន្ត្រីនគរបាលសរចរទាំងនោះបានបង្ខំរូបគេបងផាក់ពីនៃចំនួន50ដុល្លារដោយមិនចេញវិក័យប័ត្រនោះឡើយបាទបរិជនជាតិចិនបើរូបនេះបានរៀបរាប់យ៉ាងដូចនោះថា នៅក្នុងបាទថ្ងៃទី1ខែមករាខ្ញុំបាទបានធ្វើដំណើរតាមផ្លូវជាតិលេខ3គឺឆ្លុះពីបាទទៅភ្នំពេញដល់គីឡូម៉ែត្រលេខ68ខ្ញុំបាទហួសលើបឿនកំណត់30%សង្ស័យថាវោះលើបឿនខុសព្រោះมันអាចបើកឡានធំបានលឿនពេកប៉ូលីសសារាចរឃើញខ្ញុំជាជន់ចិត្តចិនក៏ចង់ phạt ពិន័យ100ដុល្លារ ខ្ញុំថតរូបប្រម៉ូលផោះតាងប្រម៉ូលុយមិនចេញប៉ូលីស5នាក់មកឆក់យកបឧបករណ៍វីដេអូនិងទូរសាពបាននឹងវីដំខ្ញុំរបោះជាច្រើនកន្លែងប៉ូលីសបានលុបរូបថតទាំងអស់នោះរបស់ខ្ញុំនៅទីបំផុតខ្ញុំត្រូវបានគេសុំឲ្យចាក់ចែងដោយគមានវិក័យប័ត្រចំនួន50ដុល្លារ បន្ថែមពីការរៀបរយបរឿងនគរបាលសារាចរផ្លូវគោកបាទគឺបាទផ្លូវជាតិលេខ3នេះស្ថិតនៅក្នុងស្រុកត្រាំកောက်ខេត្តតាកែវផាពីណីដោយគ្មានហេតុគ្មានផលនិងមិនចេញវិការបែបនេះជូនជាតិចិនខាងលើក៏បានបង្កគូសបញ្ជាក់ថាសកម្មភាពរបស់បកគលនគរបាលនេះហាក់ធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់ប្រទេសកម្ពុជាថែមទៀតផងបាទ ពពកជាមួយនឹងនគរបាលស្រាវចាវផ្លូវគោបាទគឺគោលដៅស្រុកត្រាំកកខេត្តតកែវនេះក៏ឡងទៅក៏ធ្លាប់មានប្រជាពលរដ្ឋបានអ្នកដំណើរឆ្លងការរឹសគន់ជាបន្តបន្ទាប់ផងដែរពិសេសគឺពពកនឹងការបាញ់របឿននេះតែម្ដងបាទ ការពីសព្ទាមុនស្ត្រីម្នាក់ក៏ត្រូវបានគេហៅថាគេបើកបော်មិនលឺបាទគឺមិនលឺលបឿននោះទេប៉ុន្តែស្រាប់តែនគរបាលសារាចរបាញ់ឃើញថាលឺលបឿនកំណត់ឲ្យនាំឲ្យមានការរិះគន់នៅលើបណ្ដាញសង្គមម្ដងផងដែរបាទអញ្ចឹងនេះគឺជាពរមៀន បាទតកតងជាមួយនឹងបាទនគរបាសរាចរនៅខេត្តតកែវដែលបាទអនុវត្តច្បាប់បាទនៅលើផ្លូវជាតិលេខ3ហើយក៏បាទគឺធ្វើសីជំនឿចិត្តចិន បាទគឺត្រូវបានបាទលោកស្នងការរងបាទគឺត្រូវបានបាបិឈោះជើងបាទហើយសម្រាប់បពលរមីននេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបញ្ចប់ត្រឹមប៉ុណ្ណេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបាទចង់បាននៅអតីតថ្មីថ្មីពលរមីនថ្មីថ្មីពីឆានែលយើងខ្ញុំនោះសូមជួយចុចប៊ូតុង Subscribe ក៏ដូចជាជួយចុចប៊ូតុង Like និង Share ទាំងអស់គ្នាផងដែរបាទ ព <Gãi> ីខ្ញុំបាទក៏សូមអរគុណនិងសូមជីមលាយើងនៅវិលមកជួបគ្នានៅអត្បតបាទថ្មីៗក្រោយៗទៀតបាទសូមអរគុណ